ជំរាបសួរបាទខ្ញុំបាទ KO Playboy អ្នកនាងឯនេះមកធ្វើការលក់ Hero ចំនួន20ដុល្លារមួយទៀតហើយអ្នកទាំងអស់គ្នាសាមញ្ញសាមញ្ញជន់មកឡើយចូលមើលបើគាត់សិនព្រោះខ្ញុំអត់ទាន់បានមើលអីគេបើគាត់ទេគាត់ចូលមកព្រៀមចាប់ដើមថតព្រៀមអញ្ចឹងណាអ្នកនាងតោះឥឡូវយើងចូលមើលថាគាត់មានខ្លះអីយ៉ាងណាអ្នកនាងឥឡូវមុនដំបូងយើងដូចយើងធម្មតាយើងចូលទៅកាន់ Hero យើងកាន់យើងចូលទៅកាន់ឡាយកៅខោមុនវាច្រើនគឺយើងចូលទៅកាន់កៅខោមុនមើលចាណាកៅខ្លាញ់មុខគាត់គឺមានប៉ុណ្ណឹងអ្នកនាងមុខគាត់អូខេនេះគឺក្បាលអាឡាយក្បាលសក់នេះអាឡាយក្បាលអាឡាយសក់ខោមអ្នកនាងនេះគឺមានរបាយ3របាយ2របាយ1របាយ0ហើយក្បាលនំខេកនេះនេះនេះអាណាគឺប្រហែលជាមានឈុតនេះឈុតស្ទាំងហ្នឹងហើយអូឡាយនេះមានច្រើនដែរនេះច្រើនមែនតើអូខេច្រើនច្រើននេះ3 season ចាស់នេះនេះហ្នឹងហើយអូ my god នេះឈុតបានប្រហែលជា5 6ឈុតដែរនេះអូមែនអូឈុតនឹងលុយនេះនេះអូណាយមែនតើនេះចង់បានកាលហ្នឹងដល់សារញោមកាលហ្នឹងអត់មានលុយបុកពេជ្រអូខេណាយមែនតើតោះឥឡូវគឺមកមើលខោទៀតអូខេឲ្យគ្រប់គ្នាអស់មកគឺគាត់មានប្រហែលឈុតទេនេះគឺមានប្រហែលឈុតពេញទេហ្នឹងហើយអត់មានអីច្រើនឈុតអីពេញពូលអីទេណែមានប៉ណ្ណឹងហើយប៉ណ្ណឹងគ្រប់ហើយហ្នឹងហើយឥឡូវនោះនេះមួយទៀតកាលនេះមួយទៀតអូណាយមែនតើគឺគាត់មាន2ឈុតហ្នឹងហើយគាត់មានឈុតផ្សេងផ្សេងទៀតតែខ្ញុំអត់បានទេយល់មើលខ្ញុំមើលតែ2ឈុតមើលតែ2ឈុតហ្នឹងអញ្ចឹងនេះអូខេដែលវាឃើញតំណងអញ្ចឹងនេះអស់នោះក៏តំណងតែយើងជិលដាក់ហើយសម្រាប់ Hero គាត់មានប៉ណ្ណឹងនេះស្គីន Hero គាត់នេះអូខេប៉ណ្ណឹងច្រើនណាស់នេះនិយាយមែនមកអស់ច្រើនណាស់នេះខាងមើលរបស់ training ក៏ដឹងថា training ម្ដងគាត់បុក5ដុល្លារឬក៏10ដុល្លារសេសេគ្នាណាស់នេះអញ្ចឹងគឺអស់ច្រើនមែនតើតោះឥឡូវគឺមានប៉ណ្ណឹងទេមើលស្រីម្ដង no ស្រីមានទាំងស្រីបុកម៉ាឡាបានស្រីទេវលបានស្រីលេខរបស់យកបាននេះស្រួលហើយនេះគេក៏យកបានណាតែនេះមានអាកង់ឡានពណ៌មានអាកង់ឡានពណ៌លឿង5ទៀតដូចមែនតើកតាមានប៉ណ្ណឹងនេះកតាអូខេណៃហើយក្តាមជូមាន4ហើយនឹងឡើយទឹកភ្លៀងមកណានេះហើយនេះគឺឆាត់យកណានេះឆាត់យកទឹកភ្លៀងមកខ្លាំងមែនតើនេះយល់ទេខំជាយមចូលសលេងនេះអូខេនេះហើយស្គីគាត់ហើយនេះពេញចិត្តវីដេអូនេះកុំភ្លេចចុច like ចុច subscribe បើកណ្ដឹងផងមកចង់តែណែនាំមកកាន់ Facebook ខ្ញុំមកពូ KO ស៊ីនចៅអូខេនេះគឺ skin កំភ្លើងគាត់មាន skin កំភ្លើងតែម្ដងទេនេះ UMP នេះអូខេហើយកន្លែង scar មួយហើយ MP សេរី training មួយហើយ SKS មួយហើយនឹងកន្លែង249ហើយនឹងខ្វាម៉ាស់ហើយក៏បាយប៉ុណ្ណឹងទេឥឡូវចូលមើលឡានគាត់ម្ដងអូ my god ឡានគាត់មានពណ៌លឿងទៀតអូ my god ឡានពណ៌លឿងហើយឡានពណ៌នេះបុក10ដុល្លារអូណៃមែនតើហ្នឹងហើយហើយមានខ្សែរោម4នេះខ្សែរោមគាត់ស្រីរីរីនេះអូ my god ភ្លៀងមកមិនកាន់និយាយខ្លាំងនេះភ្លៀងកាន់តែខ្លាំងមិនកាន់និយាយខ្លាំងអត់យល់ទេឥឡូវយើងចូលទៅមើលយើងអស់ហើយអស់មានប៉ុណ្ណឹងនេះទៀតអស់រលីងតែម្ដងបងប្អូនហ្នឹងហើយគឺលុយប្រហែលនឹងច្រើនអ្នកនាងច្រើនមែនតើសម្រាប់អ្នកនាងបង20ដុល្លារបានប៉ុណ្ណឹងណាហ្នឹងហើយឡានអីអីມັນងាយប្រវល់យកអាត្បូងពេជ្រណាអាត្បូងពេជ្រហ្នឹងបាក់យកអ្នកនាងយកមកដូរឡានដូរឲ្យបាក់យកមែនតើអាហ្នឹងបកអាវខោជួយយកជាងនេះឆ្មានេះខ្លានេះឆ្កែនេះមានប៉ុណ្ណឹងអ្នកនាងអូខេវីដេអូមានប៉ុណ្ណឹងទេបើសិនជាចង់តែងកុំភ្លេចទៅអ្នកនាងមកកាន់ Facebook ខ្ញុំមកដែលខ្ញុំមានដាក់ link នៅខាងក្រោម in description ហើយនឹងហោះហើយនឹងមិនធ្វើអាពូខេអូស៊ីនចៅអូខេនេះអ្នកនាងនេះជា account Facebook របស់ខ្ញុំអញ្ចឹងអ្នកនាងឈ្មោះ Pu KO សៀនចៅអ្នកនាងអាចទៅឬក៏ follow ទៅព្រោះឥឡូវ fan ជា full ហើយព្រោះខ្ញុំយកកើតទេអញ្ចឹងអ្នកនាងចូលទៅកាន់ account ខ្ញុំទៅ follow ក៏បានដែរហ្នឹងហើយហើយឆាតឲ្យខ្ញុំទៅថាចង់អីចង់អីអញ្ចឹងចង់បុកលុយចង់មកអីអញ្ចឹងអូខេបាយបាយអ្នកនាងមានតែប៉ុណ្្នឹងទេ